នេះស្រីបងប្អូនអរគ្នាបាទគឺថាទឹកចាលទំនប់ហើយលិចទឹកកឡោគឺហូរបាទសាច់ខាងក្រោមនេះទឹកទលេបងប្អូនអរគ្នាបាទគឺថាចាប់ទំនប់ហើយទឹកបាទឡើងខ្លាំងមែនទែនហើយឆ្នាំមុនឆ្នាំមុនគឺអត់បានប៉ុណ្ណេះទេទឹកនៅក្រោមឆ្នាំនេះមើលនឹងដូចខ្ញុំថតខាងមុខមិញគឺនឹងពីទំនប់ហើយនេះសកម្មភាពនៅខាងលើនេះខាងលើអាងទឹកបងប្អូននេះខាងលើអាងអានេះខាងក្រោមនេះទឹកទលេខាងលើនេះទឹកចំនួននេះបិទទប់ទឹកចំនួននេះក៏ចំណាប់ដែរពីបាទហើយថ្ងៃនេះក៏មកថ្ងៃមាននេះឯងទីទៅធ្វើការវិញឡើយលើតែតាមយើងទៅមើលលូទី2ទៀតបងប្អូននេះចាលទំនប់បាត់បងប្អូនទាំងគ្នាបាទខ្លាំងមែនទែនទឹកហូរនឹងគូញនេះគឺថាដើមខ្ទុំនោះចិត្តលិចដែរបងប្អូនទាំងគ្នាបាទប៉ែមប៉ែមប៉ែមអូយទៅហើយមែនទឹកអានេះគឺនៅក្រោមដើមនេះគឺខ្ញុំមកពីរដងហើយនឹងលូនេះនោះគឺវឿតយើងទេទឹកតលេហើយហលហេវលហាចហើយបងប្អូនទាំងគ្នានឹងចាល់អង្គបាក់ទំនប់អីច្រោះគឺថាទឹកនេះមិនធម្មតាទេខ្លាំងក៏នឹងលិចខាងនោះបាក់អីចង់ពុតទំនប់ដែរបាក់ទឹកបាទបងប្អូនគ្នាឥឡូវនេះសកម្មភាពគឺទ្រូព្រីងបងប្អូនឥឡូវនេះសកម្មភាពគេដាក់ទ្រូព្រីងគឺអញ្ចឹងហើយបងប្អូនអរគ្នាបាទអានេះគឺទ្រូគេហៅខ្ញុំហៅថាទ្រូព្រីងទេការចូលត្រីចូលអីបាទអានេះសកម្មភាពនឹងដែរខ្ញុំដើរមើលមកជុំវិញព្រឹត្តិការណ៍កាលខ្ញុំនៅខ្វៀលកោខ្វៀលឲ្យបងប្អូនអរគ្នាគឺថាដើរបាត់កោដើរយំក៏មានបាទដោយសារការនឹងឯងហើយនេះគឺនៅលើទំនប់ទេបងប្អូនមកលិចទីអត់មានខ្ញុំកម្មភាពខ្ញុំថតដូចមុនទេគឺនៅលិចថែនេះបងប្អូនអរគ្នាបាទគឺថាជាប់គឹងតែម្ដងអូទឹកហ៊ីហូហើយទឹកហ៊ីហូនៅទំនប់អីធីក្របើកទំនប់ពេកហ៊ីហូហើយបងប្អូនអើយនេះអូទឹកនឹងលហាចលិចចុងលិចទំនប់ហើយខាងលើនឹងកពីបដែរបងប្អូនអរគុណបងប្អូនវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងដែរខ្ញុំឆ្លៀតទេធ្វើការវិញលើឯងបងស្រឡាញ់ខ្ញុំភ្លេចជួយចុច like subscribe channel ខ្ញុំនេះមួយផងអរគុណ